ជម្រាបសួរបាទវិលមកកាននេតិ Reaction Fight ពី Channel YouTube ស្តង់ដាគុណខ្មែរក៏ដូចជា Facebook Page ស្តង់ដាគុណខ្មែរនៅថ្ងៃនេះស្តង់ដាគុណខ្មែរមានជាវីដេអូនៃការប្រកួតរវាងកីឡាករថៃនិងកីឡាករថៃទេក៏ប៉ុន្តែវគ្គសំខាន់គឺវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រវាងកីឡាករទូនពេ13ភយៈជាមួយនឹងកីឡាករបាផាថនារបស់ថៃវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់អ្នកឈ្នះឡើងទៅវគ្គផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់ខារបៅប្រភេទទម្ងន់60គីឡូក្រាមបាទដោយអ្នកឈ្នះឡើងទៅប៉ះកម្ពុជាអ្នកឈ្នះដូចគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាពេញចិត្តនឹងការផលិតជាវីដេអូនោះសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងតោះកុំឲ្យខាតពេលចូលទៅទស្សនាដូចតទៅបាទប្រិយមិត្តអស់គ្នាឥឡូវនេះរូបភាពបានមកដល់ហើយប្រិយមិត្តតោះកុំឲ្យខាតពេលវេលាយូរចូលទៅទស្សនាដូចតទៅបាទមកដល់ហើយប្រិមិត្តបាទឃើញថានេះគឺបាទផាថនាប្រិមិត្តបានតែមានសាក់បាទចូលដល់ទឹកទី2តែម្ដងបាទទឹក1មិនបាច់ទស្សនាទេប្រិមិត្តបាទចូលដល់ទឹក2តែម្ដងប្រហែលអត់បានទេប្រិមិត្តបាទហើយគូនេះមិនមែនថាមកពីថៃទេមិនវាយគ្នាកើតទេគឺត្រូវតែវាយគ្នាហើយប្រិមិត្តណាបាទត្រូវតែវាយគ្នា 100% តែម្ដងបាទទឹកទី2 round 2ត្រាក់1 2កណ្ដាកោផាថនាដរិច1 2ទូនពេ13ប្រយ័កកាប់ផ្លូវ1ឆ្វេងបាទស្ដាំឆ្វេងរបស់ទូនពេដរិច1ដរិច2អ្នកឈ្នះឡើងទៅតដើមលុយ5000ដុល្លារបោះជគងវែង1 2កណ្ដាកោផាថនាចាក់ផ្លូវភ្លឹបចាក់ផ្លូវ2 2មកកណ្ដាកោទូនពេកាច់បាទទូនពេនេះបើបាទធៀបនឹងធនផលិតអីបាទប្រិមត្តបាទអាចតានឹងចៅប្រិមត្តបាទអំបាននិយាយពីវិស័យកីឡាប្រដាល់មាត់ម្ដាយព្រឹងពីបាទផាថនាបាទទូនពេដល់ចូលខាងម្ដាយវាយកែងកាត់ពីផាថនាកាត់ផ្លូវមួយពីផាថនាបាទមាត់ម្ដាយពីទូនពេសងវិញពីផាថនាបោះជង្គង់វែងពីផាថនាមាត់ម្ដាយផាថនាទៅឲ្យទៅឲ្យទៅឲ្យបាទទូនពេគឺបើកឲ្យវាយតែម្ដងមាត់ម្ដាយពីទូនពេខាងម្ដាយពីទូនពេទូតមកជើងបាទលេងកែងឲ្យបាទផាថនាកែងបោះជង្គង់កែងបោះជង្គង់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 ផាថនាបាទកែងពីកណ្ដាលកោពេតផាថនាអូបាទមាត់ម្ដាយទៀតពីផាថនាដុតវៃថ្វាយផ្កាខាវឆ្វេងខាវសោមកវិញបាទដំរីថ្វាយផ្កាពីផាថនាមាត់ម្ដាយទូនពេបាទដំរីថ្វាយផ្កាមាត់ពីបាទផាថនាយយបាទដំរីថ្វាយផ្កាផាថនាធាក់មកជើងពីផាថនាបាទដំរីថ្វាយផ្កាខាវឆ្វេងណែពីទូនពេអូយវៃកែងពីទូនពេអត់លះទេបើហ៊ានតែមិនវាយដេញចោលហើយប្រិមត្តបាទនៅមិនបាត់ថៃបាត់ថៃហើយមកធ្វើលំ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 នៅដីខ្មែរទៅមិនរួចទេបាទបើយន់លេងហើយត្រូវតែវាយផាថនាបាទទៅទៀតហើយបើប្រិមត្តបាទច្រងដៃច្រងដៃមាត់ម្ដាយពីទូនពេចាក់ជង្គង់ពីផាថនាចាក់ជង្គង់ពីទូនពេកែងពីផាថនាច្រងដៃមាត់ម្ដាយពីទូនពេដំរីថ្វាយផ្កាពីផាថនាខៅខៅទៅវិញមកបោះជង្គង់បាទផាថនាគឺមានព្រៀបត្រង់ជង្គង់ដំរីថ្វាយផ្កាពីទូនពេមាត់ឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំយោហើយបាច់ទៅខ្ចាយអូយបោះជង្គង់វែងវៃក្រមមាត់លើពីទូនពេស៊ីសោយ៉ាឆ្វេងស្ដាំឆ្វេងមកវិញអូហូមាត់យកមាត់យកចោលដោយដៃសុតតែម្ដងដំរីថ្វាយផ្កាមាត់បច្ច្រាអាយ៉ាបាទភេទផាថនាទៅលើហើយបាទហូកលហើយប្រិមិត្តអូលេងហើយបាទទៅពេបាទទូនពេលេងហើយបាទលេងហើយច្រងដៃ
ម៉ាត់ម្ដាយពីទូនពេលស្នាមចាក់មកឆ្វេងស្នាមបុកកែងគេហៅថាកែងបុកកណោតឬក៏កណោតបុកច្រឹងតបន្តទៀតបាទចាក់ចង្កងមួយពីទូនពេល13ប្រយ៉ាបាទអស់តោះអូប្រិមត្តបាទមិនធ្វើឲ្យខកបំណងទេតោះច្រងដៃម៉ាត់ម្ដាយពីដៃពីទូនពេលបាទដំរីថ្វាយផ្កាពីផាតនាបោះចង្កងហោះមួយបាទចាក់ចង្កងចាប់ទឹកទី2អូអត់តោះប្រិមត្តបាទអត់តោះបាទប្រិមត្តអរគ្នាឥឡូវនេះចូលមកដល់បាទទឹកទី3ហើយប្រិមត្តបាទមើលអ្នកទស្សនាប្រិមត្តបាទណែនតាំតាប់អូយបាទបាយ័នអស់តោះបាទបាយ័នសាប្រានេះណែនតលតែម្ដងតោះឆ្វេងស្ដាំកាប់ផ្លូវមួយផ្លឹបឆ្វេងស្ដាំឆ្វេងវាយកែងពីផាតនាមកលើទូនពេឆ្វេងស្ដាំឆ្វេងកាប់ផ្លូវបាទខាវយោយទាត់មកចពប់ជើងខ្លួនឯងវាយពួរទឹកចាក់ជង្គង់បាទចាក់មកជង្គង់ទៀតមាត់ម្ដាយពីផាតនាណែកែងពីផាតនាបាទបុកកែងពីផាតនាអោបចាក់ជង្គង់ពីទូនពេស៊ី3ប្រយ៉ាអ្នកឈ្នះឡើងទៅវាយទៅដើមលុយ5000ដុល្លារជាមួយកម្ពុជាមួយរូបផ្សេងទៀតបាទអត់មានលេងសើចជាមួយទេប្រិមត្តបាទតោះតោះធាក់មួយទៀតពីមកផាតនាមាត់ម្ដាយពីទូនពេមាត់ម្ដាយពីផាតនាឆ្វេងស្ដាំឆ្វេងពីទូនពេលើកទូនពេបវលមកជុំបាញ់មិញបាទលើកដៃឲ្យទូនពេដូចចង់បែកឲ្យប្រិមត្តបាទបែកឲ្យបាទកតុយបាទភ្នែកបាទហូរមកឲ្យប្រិមត្តបាទគេហៅថាបែកជាប់ទៅសក់ហើយបាទមាត់យកតែម្ដងវាយកែងពីមកផាតនាជង្គង់ពីទូនពេបាទទុកបានទុកបើទុកមិនបានទៅឲ្យប្រិមត្តបាទអ្នកណាគេខ្សែស៊ូណូចាប់មកប្លង់ចោលតែម្ដងអីហូយបាទមើលបងទៀតនេះបាទបើលេងសើចទេបាទចាប់កវែងមកចោលណាប្រិមត្តបាទខ្លាំងណាស់ទូនពេនេះបាទនេះបាទប្លង់ទៅអូបាទប្រិមត្តអាអែមណាស់បាទទូនពេ43ប្រយ៉ាមិនម្ដាយពីទូនពេមិនម្ដាយទៀតពីទូនពេពីដៃពីទូនពេអូយកែងមកកណោតកណោតមកច្រាំងពីផាតនាមាត់ពីផាតនាធាក់ចាញ់តើអើយបើកែងពីទូនពេស៊ីសំប្រយ៉ាអូយមែនណែនអើយបាទនេះចូលដោយដៃសុតកែងពីផាតនាកែងពីទូនពេកែងពីផាតនាព្រៃមិនបានណែនណាបានណែនណាអូឯងចេះព្រៃមិនអើយបាទអ្នកទស្សនាអត់ខកបំណងទេបាទលេងហើយបាទលេងហើយបាទទូនពេបែកក្រុមភ្នែកបាទបែកទៅហើយទូនពេ43ប្រយ៉ាកែងវាយពួរទឹកម្ដាយចាក់មកជង្គង់ពីផាតនាចាក់មកជង្គង់ទៀតពីផាតនាធ្ងន់ធ្ងន់ណាស់បាទធ្ងន់ធ្ងន់ណាស់អោបាទកាច់បាទលោកអញ្ញាការរុញផ្អឹបនឹងសង្វៀនបាទដកដៃចេញសិនទូនពេនេះប្រពន្ធរត់ថាំងវាយតពេមិនទៅផងបាទតោះកែងពីបាទផាតនាបាទមាត់ពួរទឹកមួយពីបាទទូនពេ13ប្រយ៉ាអូយបាទជាប់កែងពីទូនពេកែងពីផាតនាកែងពីផាតនាដំរីថ្វាយផ្កាផាតនាបាទកែងពីផាតនាយ៉ាស់ទៅហើយបាទកែងពីផាតនាអូកែងដៃបាទរបស់ផាតនាគឺដូចជាមានជាប់ឈាមមកហើយបាទទូនពេដើរចូលតែម្ដងបាទមានខ្លាចផាតនាទេបាទវាយអើយបាទបាទវាយដើម្បីកិត្តិយសបាទចាក់ជង្គង់វាយម្ដាយពីទូនពេចាក់ជង្គង់បាទចាក់ជង្គង់ទៀតពីផាតនាលេងឈឺឈឺហើយប្រិមត្តបាទលេងឈឺឈឺអីយ៉ូទូនពេបែកក្រំភ្នែកបាទតពេបែកក្រំភ្នែកឲ្យធាក់មកជើងវាយម្ដាយបាទម៉ាត់ប្រិមត្តបាទចាក់ជង្គង់ពីទូនពេចាប់ទឹកទី3អូយបាទនិយាយ
អស់តើប្រិមិត្តអូវ៉ាវបាទវាយវាយដល់កតែម្ដងបាទបាទប្រិមិត្តអស់គ្នាចូលដល់ទឹកទី4ហើយប្រិមិត្តបាទតោះបាទទឹក4ហើយធាក់1ពីផាតនាធាក់1ពីកីឡាករផាតនាទៀតបាទវាយម្ដាយពីទូនពេស៊ី3ប្រយ័កចាក់ជង្គង់ផាតនាកោះជើងក្រោមតែមកទៅបាទប៉ះដៃប៉ះដៃដល់ប្រៃឆ្វាយការផ្លឹបកែងបុកកណោតមួយទៀតពីផាតនាបាទចាក់ជង្គង់មួយទៀតបាទលោកអាញាកណ្ដាលបាទចាប់រុញផ្អឹបនឹងសង្វៀនបបាយចេញអូប្រិមត្តអើយបាទលេងធ្ងន់ធ្ងរណាស់ធាក់មួយជើងវាយពោះទឹកពីកីឡាករទូនពេ13ប្រយ័កលើកបោកតែម្ដួលផាតនាចាក់បានមួយជង្គង់កែងពីផាតនាបាទរុញរុញអោបជាប់អោបជាប់បាទលោកអាញាកណ្ដាលរុញផ្អឹបនឹងសង្វៀនបំបាយចេញសិនបំបាយចេញសិនតោះដល់កអើយប្រិមត្តអើយបាទគូនេះតោះកັບជើងក្រោមមួយវាផាតនាខាវចេញវាយពោះទឹកពីទូនពេ13ប្រយ័កបាទអោបជាប់បាទរុញបោកដួលបាទទាំង2ទាំង3អូបាទលេងហើយប្រិមត្តបាទលេងហើយបាទផាតនាផាតនាវាយម្ដាយពីទូនពេចាក់ជង្គង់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 ពីទូនពេជង្គង់ពីទូនពេជង្គង់ពីផាតនាលោកអាញាកណ្ដាលមកបាយចេញបាទណែនណែនដល់ប្រិមត្តបាទរត់កន្លែងចោតបានបាទបាយន់បាត់ម្ដាយពីទូនពេ13ប្រយ័កបាទអោបពវលពវលត្រូវអាចចេញបាទពាក់កណ្ដាលទឹកទី4ទៅហើយបាទឃើញថាបុកគ្នានេះគឺបុកបុកដល់កោហើយទៅហើយបាទទៅហើយទៅហើយបាទរុញទល់ចាក់ជង្គង់ពីផាតនាបាទអោបជាប់កែងពីទូនពេ13ប្រយ័កអូបាទប្រហែលអត់បានទេប្រិមត្តបាទប្រហែលអត់បានទេទូនពេលេងឈឺឈឺបាទទូនពេលឿនឈឺឈឺបាទអោបជាប់ចាក់ជង្គង់បោកចោលកែងពីផាតនាផាតនាដូចចង់ចង់លេះលាស់ដែរម៉ាត់ម្ដាយពីទូនពេបាទម៉ាត់ម្ដាយពីទូនពេមាត់ម្ដាយទៀតពីទូនពេអូចាក់ជង្គង់ពីកីឡាករផាតនាផាតនាបាទអាចយ៉ាប់ស៊ូណាបាទបាទហៀបមកជាមួយទូនពេបាទអាចលំបាកបាទទូនពេនេះគឺស៊ូស៊ូណាស់ครับបាទស៊ូណាស់បាទស៊ូណាស់ដើរចូលបាទអីអើយបាទចាញ់ញាក់ភេទផាតនាបាទអោបជាប់អោបជាប់អោបជាប់បាទលោកអញ្ញាកណ្ដាលមកបាយចេញសិនអូប្រិមត្តបាទទូនពេបាយក្រោមផ្នែកខាងឆ្វេងតាត់មកជើងពីផាតនាមាត់ម្ដាយវាយពោះទឹកពីទូនពេចាក់ជង្គង់ពីបាផាតនាបាផាតនានេះគឺឈ្នះកែងឈ្នះជង្គង់ប្រិមត្តបាបាមាត់គឺចាញ់ទូនពេហើយបាទមាត់គូនេះអត់តាត់ទេប្រិមត្តបាអត់តាត់ទេដល់បុកវាយយកតែម្ដងតាត់មកជើងអីហេបាញ់ចេញតាន់ផុតពីមុនហើយពោះទឹកម្ដាយមាត់ចូលពេញគៀមតែម្ដងពីបាទទូនពេទី3ប្រយ័កបោកតែមិនទៅទេមិនទៅទេប្រិមត្តបាទចាប់ទឹកទី4បាទតោះប្រិមត្តអរគ្នាចូលដល់ទឹកទី5ហើយប្រិមត្តបាទទឹកផ្ដាច់ព្រាត់បាទបាទចាំមើលណាបាទជាអ្នកបាទទទួលបានជ័យជំនះទូនពេដល់បុកវាយហើយបាទទឹក5ហើយតតម្នាក់មួយជើងដល់ចូលតតមួយជើងបាច់ទឹកខ្ចាយពីផាតនាមកលើទូនពេឆ្វេងស្ដាំស្ដាំពីទូនពេបាទទូនពេនេះបាទហ៊ានដោយដៃបាទប៉ុនរត់ថាំងវាយទូនពេអត់ទៅទេតាត់មួយជើងពីផាតនាឆ្វេងស្ដាំឆ្វេងឆ្វេងបាទឆ្វេងពីទូនពេទៀតវាយម្ដាយភ្ញុកចូលពេញគល់ស្គៀមតែមិនទៅទេផាតនារឹងណាគួរផ្លូវមួយផ្លប់ទូនពេលើកដៃបាទលើកដៃសិនបាទតបាទអ្នកឈ្នះឡើងទៅប៉ះកម្ពុជាបាទអ្នកឈ្នះដូចគ្នាត
តបខាវម្ដាយពីទូនពេលស៊ី3ភយៈតបផាថនាថៃបានល្អណាស់ផាថនាប្រិមិត្តតាត់មួយជើងខាវម្ដាយពីរដៃ3ដៃ4ដៃបាទផាថនាបើកឲ្យវាយតែម្ដងបើកឲ្យទូនពេលស៊ី3ភយៈវាយដរិច1ម៉ាត់ម្ដាយពីរដៃពីទូនពេលដេញវាយតាត់មួយជើងខាវអោផោយបាទផាថនាបាទចាក់ជង្គង់ពីរផាថនាបាទតោះវាយវាយដល់ហើយប្រិមិត្តបាទគូនេះឃើញថាទឹក2ទឹក3ទឹក4វាយវាយដល់ហើយបាទបុកតែទឹក5នេះផាថនាបាទហាក់បីដូចជារៀងរយលបន្តិចបាទអោបាទដូចជាមិនចង់វាយទេបាទផាថនាទឹក5នេះបាទពាក់កណ្ដាលទឹក5ហើយប្រិមិត្តទូនពេលដេញវាយភេទផាថនាហ្នឹងហើយតាត់មួយជើងវាយពោះទឹកឆ្វេងស្ដាំអោបជាប់ទៀតចាក់ជង្គង់ពីផាថនាលោកអញ្ញាកណ្ដាលបំបាយគិញសិនបាទបាទនេះបាទជង្គង់ក៏មិនជង្គង់ដែរបាទផាថនាបាទទឹក5នេះគឺលែងវាយហើយប្រិមិត្តបាទហើយជាដឹងថាខ្លួនមានព្រៀបប្រិមិត្តបាទឃើញថាផាថនាធ្វើបានល្អបាទការប្រកួតនេះណែណែអាមេអាមេធ្វើអត់ចឹងចាក់ជង្គង់មួយទៀតបាទកញ្ជ្រោងបាទកញ្ជ្រោងបាទចាក់ជង្គង់ចាក់ជង្គង់ពីទូនពេហេបាទចប់ទឹកឥឡូវហើយបាទ53វិនាទីចុងក្រោយក្នុងទឹកទី5បាទទូនពេស៊ី3ភយៈជាមួយនឹងផេតផាថនាដរិចបាទនេះចាក់ជង្គង់បាទឆ្វេងស្ដាំឆ្វេងបាទទូនពេលេងមកទៅហឹងមនុស្សចាស់តែបាទចូលបាទបាទលើកដៃឲ្យបាទវាយគ្នាដល់ហើយបាទប្រម៉ូទ័រថៃប្រាប់ទៅវាយទៅបាទវាយទៅកុំធ្វើចឹងបាទបាក់មុខបាក់មាត់ឲ្យបាទកម្មវិធីធំផងបាទបាទប្រម៉ូទ័រអ្នកនាំកីឡាករថៃមកវាយណាស្រែកប្រាប់ថាអេដាក់ទៅកុំថយបាទកុំថយម៉ាត់ម្ដាយពីរដៃអេយយល្អលទូនពេលរៀងល្អលបន្តិចបាទតោះបន្តទៀតបាទដឹងហើយប្រិមត្តថា10 9 8 6 5 4 3 2 1 0ចប់ទឹកទី5ទៅហើយណាប្រិមត្តបាទឥឡូវនេះយើងណែអូយបាទស្អាតស្អាតណាស់បាទនេះបាទខាតែម្ដងប្រិមត្តបាទកុំឲ្យយកយន្តសបិនយូរចាំមើលនរណាជាអ្នកទទួលបានជ័យជំនះបាទចាំមើលសិនប្រិមត្តបាទបាទទូនពេលស៊ី3បច្ចៈខាតែម្ដងបាទ96អាយយបាទចប់បាត់បាទនេះកាមើសិនបាទជ័យជំនះបានទៅលើផាថនាបាទផាថនាជាអ្នកទទួលបានជ័យជំនះអញ្ចឹងផាថនានេះនឹងឡើងទៅជួបកីឡាករកម្ពុជាមួយរូបដែលប្រកួតគ្នាបន្តិចទៀតនេះអ្នកឈ្នះឡើងទៅវគ្គផ្ដាច់ព្រាត់អ្នកចាញ់ទៅដើមចូលលេខ3បាទតទៀតអញ្ចឹងអ្នកចាញ់ប៉ះទូនពេអ្នកឈ្នះឡើងទៅប៉ះផាថនាអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរបើមានកំហុសខុសឆ្គងក៏សូមខន្តីអភ័យទោសជាចុងក្រោយសូមជម្រាបលា